សូមព្រះបារមីព្រះមហាស្វេតឆ័ត្រនិងវត្ថុស័ក្តិសិទ្ធិក្នុងលោកប្រោះប្រទានពរជ័យសិរីមង្គលថ្វាយសម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសិរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក្នុងព្រះរាជឱកាសនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប់ព្រះជន្មាយុ83យាងចូល84ព្រះវស្សាក្នុងឱកាសដ៏មហានក្ខត្តឫកសិរីសួស្តីជ័យមង្គលប្រសើរថ្លៃថ្លានេះទូព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមព្រះបរមរាជានុញ្ញាតលំអោនកាយវាចាចិត្តក្រាបបង្គំសម្ដែងថ្វាយនៅព្រះសពសាធុការពរជ័យបវរសួស្តីសិរីវឌ្ឍនាវិបុលសុខមហាប្រសើរគ្រប់ប្រការថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសូមព្រះអង្គទ្រង់ប្រកបដោយព្រះបញ្ញាញាណភ្លឺថ្លាព្រះកាយពលរឹងមាំព្រះរាជសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាចាកផុតពីព្រះរោគគាពាធនានាជាអង្វែងតរៀងទៅទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមយកឱកាសដ៏វិសេសវិសាលនេះលើកហាត់ប្រណម្យបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកគុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3ទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រគុណបុណ្យបារមីនៃដួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គនិងព្រះបរមរតនកោដ្ឋសូមព្រះអង្គតាមជួយបីបាច់ថែរក្សាអភិបាលប្រោះព្រំព្រះសពសាធុការពរជ័យគ្រប់ប្រការថ្វាយចំពោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសូមទ្រង់ប្រកបដោយព្រះពុទ្ធពរដ៏ឧត្តមឧត្តមថ្លៃថ្លាទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈជានិច្ចនិរន្តរ៍តរៀងទៅសូមព្រះបរមរាជានុញ្ញាតបង្គំទូលថ្វាយព្រះពរពីទូព្រះបង្គំជាខ្ញុំជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំនិងភរិយាព្រមទាំងបុត្ររួមទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រជាពលរដ្ឋទូទាំងខេត្តត្បូងឃ្មុំ